អតិថិជនទាំងអស់គ្នាបើសួរថាហេតុអីបានជា Jetour T2 យើងមានភាពល្បីល្បាញម៉េះនៅក្នុងប្រទេសកម្ពុជានេះគឺជា5ចំណុចសំខាន់សំខាន់នៅពីក្រោយភាពល្បីល្បាញរបស់ Jetour T2។ ចំណុចសំខាន់ទី1ឡាននេះគឺប្រើប្រាស់បានគ្រប់ស្ថានភាពផ្លូវទាំងអស់សម្រាប់រថយន្ត T2 គឺបំពាក់ដោយម៉ាស៊ីនជាមួយនឹងប្រព័ន្ធប្រតិបត្តិការដែលធ្វើការបានយ៉ាងល្អគ្រប់ស្ថានភាពផ្លូវឡាននេះបំពាក់ដោយប៉ុង2និងមានត្រៃម៉ូតជាច្រើនបើនិយាយពាក់ព័ន្ធជាមួយនឹង suspension វិញគឺឡាននេះធ្វើការបានយ៉ាងល្អគ្រប់ស្ថានភាពផ្លូវមិនថាតំបន់ភ្នំខ្សាច់ឬដំណើរកម្សាន្តគ្រប់ទីកន្លែង Jetour T2 គឺមានសមត្ថភាពខ្ពស់ដែលអាចការពារបានទាំង passive និង active safety ដែលនៅក្នុងនោះមានដូចជាកាមេរ៉ា540ដឺក្រេ sensor មួយជុំវិញរថយន្តមាន voice command ជាភាសាអង់គ្លេសស្រាប់ជាពិសេសគឺទទួលបានផ្កាយ5ពី ASEAN NCAP ទៀតចំណុចទី3តម្លៃសមរម្យប៉ុន្តែមានលក្ខណៈ premium ខ្លាំង Jetour T2 គឺជាប្រភេទរថយន្ត SUV ប្រភេទទំនើបដែលមានការប្រកួតប្រជែងជាមួយនឹងរថយន្តម៉ាកល្បីៗជាច្រើនប៉ុន្តែបើនិយាយពីតម្លៃវិញគឺសមរម្យខ្លាំងពេលជិះទៅមានអារម្មណ៍ថាដោយខ្លួនឯងជិះនៅក្នុងឡានតម្លៃ100000បើនិយាយពីមុខងារប្រើប្រាស់វិញគឺសម្បូរបែបខ្លាំងតែម្ដងចំណុចទី4គឺមានបច្ចេកវិទ្យាទំនើបបំពាក់ដោយអេក្រង់កំសាន្តធំ មានប្រព័ន្ធវាស់ជម្រៅទឹកពេលបបរកាត់ទឹកមាន Apple CarPlay Android Auto មានទាំងអស់ហើយនឹងនៅក្នុងរថយន្តតែមួយចំណុចទី5ប្រើប្រាស់ដោយទំនុកចិត្តទិញហើយមានទំនុកចិត្តមិនថាសេវាកម្មមុនឬក្រោយពេលទិញមានការធានាត្រឹមត្រូវចេញពីខាងរោងចក្រផ្ទាល់ព្រោះមានការនាំចូលច្បាស់លាស់ពីក្រុមហ៊ុនផ្លូវការនៅកម្ពុជាគឺ K&N Cambodia សរុបមក Jetour T2 ល្បីពីព្រោះមានមួយកញ្ចប់ធំនៅក្នុងឡានតែមួយរូបរាងតម្លៃគុណភាពបច្ចេកវិទ្យានិងសេវាកម្មនៅក្រោយពេលទិញនៅចាំអីទៀតអញ្ជើញមកកាន់ showroom Jetour Cambodia ដើម្បីក្លាយទៅជាម្ចាស់រថយន្ត Jetour Traveler T2 ឥឡូវនេះ។ Jetour. Drive your future.